នោណាម្នាក់ចង់ជួបរឿងខូចចិត្តទុកសោករួមរិតគិតគិតមិនស្រឡាញ់ចិនដេកសុកសុកត្រូវគេចូលមកដាស់ដាស់ឲ្យភ្ញាក់យកទុកស្នេហាមកឲ្យបន្ទោសខ្លួនឯងមិនអាចបន្ទោសទេត្រូវបន្ទោសគេអ្នកផ្ដើមចូលឆ្លងឆ្លើយដំបងល្អណាស់តែអាក្រក់ចុងក្រោយគឺធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ជាវ័យស្នាដៃស្នេហាចែកស្នេហ៍ឲ្យគេមាសមេទុំបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលឺឈឺចាប់បន្តទុំធ្វើខំហើយកុំឡើយតើប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំធ្វើមិនស្មោះត្រង់អូនគង់ឈឺចាប់តើនរណាម្នាក់ចង់ជួបរឿងខូចចិត្តគុំសោករួមរិតគិតគិតមិនស្រឡាញ់ចិនដេកសុកសុកត្រូវគេចូលមកដាស់ដាស់ឲ្យភ្ញាក់យកទុកស្នេហាមកឲ្យបន្ទោសខ្លួនឯងមិនអាចបន្ទោសទេត្រូវបន្ទោសគេអ្នកផ្ដើមចូលឆ្លងឆ្លើយដំបងល្អណាស់តែអាក្រក់ចុងក្រោយគឺធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ជាវ័យស្នាដៃស្នេហាចែកស្នេហ៍ឲ្យគេមាសមេទុំបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលឺឈឺចាប់បន្តទុំធ្វើខំហើយកុំឡើយតើប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំធ្វើមិនស្មោះត្រង់អូនគង់ឈឺចាប់ចែកស្នេហ៍ឲ្យគេមាសមេទុំបងទីណាពេលបងថាអូនខឹងធ្វើមិនដឹងធ្វើមិនលឺសរសើរនឹងអូនធ្វើបានមិនខ្វល់ថាបងត្រូវឈឺមិនអាចទ្រាំនៅលឺឈឺចាប់បន្តទុំធ្វើខំហើយកុំឡើយតើប្រាប់គេបងជាស្នេហ៍ដែលមិនស្មោះជំនួសឲ្យខ្លួនឯងល្អលើលោកនេះកម្មពៀពិតមានមែនត្រូវសាងល្អកុំប្រឹងបន្តទុំធ្វើមិនស្មោះត្រង់អូនគង់ឈឺចាប់Action.